សួស្តីបងបងថ្ងៃនេះខ្ញុំមកណែនាំជាមួយនឹងខោទឹកនោមណាសម្រាប់ខោទឹកនោមនេះបងបងអាចមើលសាច់បានសម្រាប់ខោទឹកនោមនេះគឺប្រើទៅគឺជក់ទឹកបានល្អបងបងហើយសម្រាប់មើលបងបងមើលចង្កេះមែនតែនពាក់ទៅអត់មានឲ្យអូនឈឺចង្កេះហើយរឹបទេណាបងបងហើយបងបងអាចមើលខាងក្នុងបានចាសម្រាប់ខាងក្នុងនេះគឺវាជក់ទឹកបានល្អហើយពាក់ទៅអត់ស្គៀបអត់លមាស់ហើយសម្រាប់ ម៉ាក់ម៉ាក់តែងតែខ្លាចថាំងពេលដែលអូននោមច្រើនវាហៀចេញក្រៅសម្រាប់ម៉ាក់ម៉ាក់នេះវាមានពីរស្រទាប់ចេះគៀនជើងណាចាសម្រាប់ជើងហ្នឹងគឺវាមានពីរស្រទាប់អញ្ចឹងពាក់ទៅអត់ហៀអត់អីទេបងបងហើយសម្រាប់ខោទឹកនោមនេះស្តង់ដាប្រទេសជប៉ុនណាបងបងគឺខ្ញុំធានាឲ្យគុណភាពល្អហើយតម្លៃធូរថ្លៃមែនតែនម្ដងហ្មងសម្រាប់តម្លៃបងបងទាំងអស់គ្នាតម្លៃត្រឹមតែមួយដុំ 27,000ទេបងបងចានេះខ្ញុំមាន promotion ជូនណាបងបងមួយដុំ27,000សម្រាប់បងបងយកចាប់ពី4ដុំឡើងគឺខាងប្អូន free ដឹកជញ្ជូនចាហើយក្នុងមួយដុំមាន50ខោណាបងបងណាគ្រប់គ្រប់ size ទាំងអស់មានចាប់ពី size M L XL 2XL 3XL 4XL 5XL គឺចំនួនខោ50ខោទាំងអស់ហើយសម្រាប់បងបងដែលគាត់ត្រូវការ គឺអាចកំងពី page ខាងប្អូនបានមានទាំងបោះដុំមានទាំងលក់លក់រាយហើយសម្រាប់បងបងដែលគាត់ចង់បានយកទៅបោះដុំបន្តយកទៅលក់បន្តគឺអាច chat មកបងគឺតម្លៃពិសេសតែម្ដងបងបងសម្រាប់បងបងដែលគាត់យកទៅលក់គឺខ្ញុំមានតម្លៃជូនពិសេសហើយមួយទៀតបងបងទាំងអស់គ្នាសម្រាប់បងបងដែលគាត់ត្រូវការជាមួយនឹងទឹកដោះគោដូចក្រូយើងចាសម្រាប់ទឹកដោះគោដូចក្រូនេះជាប្រភេទទឹកដោះគោដែលយើងនាំចូលពីខាងម៉ាឡេស៊ីមកផ្ទាល់តម្លៃធូរថ្លៃហើយគុណភាពល្អទៀត ហើយសម្រាប់មួយកញ្ចប់នេះតម្លៃត្រឹមតែ30000ជាងឯងបងបងហើយក្នុងមួយកញ្ចប់ទម្ងន់របស់វាបាន8ខាំកន្លះធ្វើឲ្យអូនឆ្លាតវៃលូតកម្ពស់ឡើងគីឡូហើយបងបងអាចមើលកូនខ្ញុំបានព្រោះមីអូនប្រើតាំងពីគាត់ទៅបង្កើតតាំងពីកើតរហូតដល់ឥឡូវហ្នឹងបងបងធូរទាំងតម្លៃល្អទាំងគុណភាពហើយសម្រាប់អីវ៉ាន់នេះសម្រាប់ដូចក្រូកញ្ចប់របស់ម៉ាឡេស៊ីនេះគឺយើងនាំចូលពីម៉ាឡេស៊ីផ្ទាល់100%នៅខាងម៉ាឡេស៊ីគឺផ្ទុះណាបងបង ធូរទាំងតម្លៃល្អទាំងគុណភាពអញ្ចឹងរាល់បងបងដែលគាត់ត្រូវការមកកញ្ចប់ពីរកញ្ចប់បីកញ្ចប់អីគឺខ្ញុំមានលក់ណាមកកញ្ចប់ត្រឹមតែ30000ជាងទេហើយសម្រាប់បងបងដែលគាត់យកទៅលក់បន្តគឺអាច chat មកបងតម្លៃគឺពិសេសឲ្យតែម្ដងបងហើយបងបងដែលគាត់ចង់បានគីឡូឡើងល្អបងបងដែលគាត់ចង់ឲ្យកូនគាត់ឡើងគីឡូល្អលូតកម្ពស់តាមស្តង់ដាហើយសុខភាពល្អដូចកូនរបស់ខ្ញុំអាចមកប្រើជាមួយនឹងដូចក្រូបានមានលេខ1លេខ2លេខ3លេខ4មានចាប់ពីអូនទៅបង្កើតរហូតដល់អូន6ឆ្នាំអញ្ចឹងចង់បានអាច chat ចូល page ចង់សួរព័ត៌មានអីអាច chat ចូល page បានអរគុណបងបងជម្រាបលា។